បងណាខ្លះអត់ចេះវិច្ចសមដូចខ្ញុំមកបងខ្ញុំអត់ចេះវិច្ចសមនិយាយទៅខ្ញុំជំនាញខាងចងសមអញ្ចឹងចងក៏សុំម៉ែរៀនលោវិច្ចអញ្ចឹងណាបងហើយវិច្ចហ្នឹងនៅពាក់ចុងក្រោយនិយាយទៅស្នូលប្រហើយមិនហ៊ានសុំវិច្ចអញ្ចឹងណាអញ្ចឹងនេះដែរគឺជាសមស្នាដៃខ្ញុំបងតោះតមើលទាំងអស់គ្នាអញ្ចឹងណាធម្មតាមិនមែនអ្នកជំនាញយូរសុំម៉ែរៀនវិច្ចបានម្ដងហើយបត់ទៅបត់មកបត់មកត្រូវអញ្ចឹងណាប៉ុន្តែបងអាចចាំមើលរូបរាងសមដែលខ្ញុំវិច្ចបានប្រហែលភាគរយអញ្ចឹងណាបងចាំដាក់បន្ទុកឲ្យខ្ញុំផងមិនស្អាតមិនល្អប៉ុន្តែអាចយកជាការបានបងហើយអត់ខូចអត់ចូលទឹកទេសំខាន់គឺចងជាមួយខ្សែជ័របែបហ្នឹងគឺវាចងបានជាប់ល្អហើយជាមួយស្នាដៃអ្នកចងខ្ញុំនេះទៀតបងហើយតនីឲ្យនេះបងសមឲ្យខ្ញុំវិច្ចឲ្យលើពងរៀនកាច់ក្បាលសមអីអញ្ចឹងណាអញ្ចឹងអាចធ្វើបានបងគ្រាន់ថាមិនជាអ្នកជំនាញទេប៉ុន្តែបើមានការត្រូវការប្រើអីអាចធ្វើបានអញ្ចឹងណាអញ្ចឹងបានថាជាកូនខ្មែរមិនកូនណាមើលម្លងឯងបងអានេះគឺជាអត្តសញ្ញាណរបស់ជាតិយើងអញ្ចឹងបើសិនណាជាយើងចេះវិច្ចក៏វាល្អម្យ៉ាងដែរដើម្បីយើងបរៀនទៅក្មេងៗជំនាន់ក្រោយកូនជំនាន់ក្រោយទៀតអញ្ចឹងណាចឹងឥឡូវនេះសមរបស់ខ្ញុំចាប់ផ្ដើមចងចិត្តហើយឯងចឹងរាល់ពេលខ្ញុំចងសមខ្ញុំចង5កង់បងដោយសារខ្ញុំអត់សូវចូលចិត្តសមដែលវិច្ចទៅវែងខ្ញុំអត់ស្រឡាញ់ទេខ្ញុំចូលចិត្តបែបខ្លីបែបហ្នឹងប៉ុណ្ណឹងមកសមរម្យអញ្ចឹងណាចងចំណង5កង់មកស្អាតអញ្ចឹងសមស្នាដៃខ្ញុំគឺរួចរាល់ហើយនេះបងចឹងបងសាក់លដាក់បន្ទុកមកបងឲ្យខ្ញុំបានប៉ុន្មានបន្ទុកដែរសមជ្រូករបស់ខ្ញុំនេះបងគឺបែបហ្នឹងអញ្ចឹងណាលើរួចរាល់ហើយជួយដាក់បន្ទុកផងបងស្នាដៃបោះសុភ័ណ្ឌបានប៉ុន្មានបន្ទុកដែរនេះបងឃើញទេអញ្ចឹងអរគុណសម្រាប់ការមើលវីដេអូអរគុណច្រើន